កំបាំងនៃភីហ្សាពីរប្រអប់ដែលមានតម្លៃស្មើនឹងទ្រព្យសម្បត្តិមហាសេដ្ឋីតើអ្នកណាជាអ្នកទិញវានេះគឺជារឿងរ៉ាវដ៏ចម្លែកនិងគួរឲ្យសង្ស័យបំផុតក្នុងប្រវត្តិសាស្ត្រហិរញ្ញវត្ថុបរិសម្នាក់ឈ្មោះឡាស្ឡូបានធ្វើការដោះដូរមួយដែលធ្វើឲ្យពិភពលោកមិនអាចបំភ្លេចបានគាត់បានចំណាយ 10000 Bitcoin តែបច្ចុប្បន្នមានតម្លៃរាប់រយលានដុល្លារគ្រាន់តែបដូរយកភីហ្សាពីរប្រអប់ប៉ុណ្ណោះតើគាត់កំពុងគិតអ្វីនៅពេលនោះត្រឡប់ទៅឆ្នាំ 2010 វាហាក់ដូចជាថ្ងៃធម្មតាមួយដោយសារតែគ្មានសាច់ប្រាក់ជាប់ខ្លួនគាត់ក៏សម្រេចចិត្តធ្វើរឿងដែលគ្មាននរណានឹកស្មានមិនដល់គឺយកកាក់ Digital ដែលពេលនោះស្ទើរតែគ្មានតម្លៃទៅទិញអាហារប៉ុន្តែតើគាត់ដឹងទេថាអ្វីដែលគាត់កំពុងញ៉ាំនោះនឹងក្លាយជាអាហារដែលថ្លៃបំផុតក្នុងលោកនៅ15ឆ្នាំក្រោយតើអ្នកដឹកភីហ្សានោះបានដឹងរឿងអ្វីដែលអ្នកដទៃមិនដឹងឬទេគាត់បានសម្រេចចិត្តទទួលយក 10000 Bitcoin ដែលកាលនោះមានតម្លៃស្មើនឹង$41ប៉ុណ្ណោះប៉ុន្តែអ្នកណាទៅដឹងថាកាក់ដែលមើលមិនឃើញទាំងនោះបានប្រែក្លាយទៅជាគំនរទ្រព្យសម្បត្តិរាប់រយលានដុល្លារនៅពេលបច្ចុប្បន្នភីហ្សាពីរប្រអប់នេះបានជាប់ឈ្មោះជាភីហ្សាថ្លៃបំផុតក្នុងប្រវត្តិសាស្ត្រមនុស្សជាតិចំណែកឯលោកឡាស្ឡូវិញនេះប្រហែលជាអាចកំបាំងនៃជោគវាសនាដែលធ្វើឲ្យគាត់ស្ដាយក្រោយអស់មួយជីវិតអ្វីដែលធ្វើឲ្យគេងឿងឆ្ងល់បំផុតនោះគឺលោកឡាស្ឡូគ្រាន់តែចង់ពិសោធន៍លេងៗថាតើ Bitcoin អាចចាយដូចលុយសុទ្ធបានឬអត់ប៉ុណ្ណោះប៉ុន្តែអាចកំបាំងដ៏ធំបំផុតគឺស្ថិតនៅលើបរិសអ្នកដឹកភីហ្សានោះតាំងពីថ្ងៃនោះមកគាត់បានបាត់ខ្លួនឈឹងដោយគេចាក់ទឹកលើក្បាលទាមិនដែលចេញមុខមកបកស្រាយអ្វីសោះតើគាត់ជាអ្នកណាហើយបើគាត់នៅតែរក្សាទុក Bitcoin ទាំងនោះមែនពេលនេះគាត់ច្បាស់ជាកំពុងតែសំងំរស់នៅជាមហាសេដ្ឋីលាក់មុខដែលគ្មាននរណាម្នាក់ដឹកស្មានដល់សំណួរដ៏ធំបំផុតនៅតែគ្មានចម្លើយតើអ្នកដឹកភីហ្សានោះនៅឯណាតើគាត់នៅតែរក្សា Bitcoin ទាំងនោះឬក៏លក់វាចោលតាំងពីយូរភាពស្ងៀមស្ងាត់រវាងពួកគេទាំងពីរបានក្លាយជាអាចកំបាំងដ៏ជ្រៅមួយអ្វីដែលយើងច្បាស់នោះគឺពិភពលោកបានចារឹកថ្ងៃនោះថាជា Bitcoin Pizza Day ដែលជាថ្ងៃរំលឹកការដោះដូរដ៏ថ្លៃបំផុតនិងអាចកំបាំងបំផុតក្នុងប្រវត្តិសាស្ត្រតើអ្នកយល់យ៉ាងណាចំពោះវីដេអូនេះកុំភ្លេច comment នៅខាងក្រោម